Hello, hello ជំរាបសួរ Shaklee Family ថ្ងៃនេះគឺជាថ្ងៃចុងក្រោយ the last day for promotion ណាតែថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអ្វីដែលខ្ញុំពិសារាល់ថ្ងៃបងប្អូនពីដើមខ្ញុំពិសាកាហ្វេដូចគ្នាពេលដែលខ្ញុំមិនទាន់ប្រើ Shaklee ណាប៉ុន្តែដល់ពេលខ្ញុំប្រើផលិតផល Shaklee ទៅខ្ញុំឈប់ពិសាកាហ្វេខ្ញុំញ៉ាំកាហ្វេ Shaklee វិញហេតុអីបងប្អូនព្រោះខ្ញុំដឹងក្នុងshake នេះវាមានអ្វីនៅក្នុងហ្នឹងបងប្អូនឃើញមួយ scoop មួយ scoop នេះមួយ scoop មួយ scoop នេះស្មើនឹងមួយ scoop នេះស្មើនឹងពងមាន់4ទឹកដោះគោ2កែវ pineapple មួយ cup cauliflower មួយ cup ផ្លេចមួយទៀតបាត់ហើយ pineapple និង broccoli មួយ cup ហើយនឹងត្រីសាឌីនយើងនឹង10អោនហើយនឹងមាន់5អោនដូច្នេះ2 scoop នេះស្មើនឹង50ពេលបងប្អូនអូហើយរបស់នេះមិនមែនត្រឹមតែធ្វើឲ្យយើងមានកម្លាំងទេ ការពារទឹកនោមផ្អែមណាទៀតបាទហើយដូច្នេះខ្ញុំពិសាព្រលឹមព្រលឹមឡើងចេះ5 6ម៉ោងវាអាចសម្រន់ខ្ញុំបានណាដូច្នេះពេលដែលខ្ញុំប្រើរបស់អស់នេះទៅខ្ញុំញ៉ាំអាហារមួយថ្ងៃតែម្ដងឯងដូច្នេះខ្ញុំញ៉ាំ shake នេះព្រលឹមឡើងម្ដងហើយយប់ឡើងម្ដងតែប៉ុណ្្នឹងឯងបាទខ្ញុំអាចសម្រន់អាហារខ្ញុំបានដូច្នេះហើយបងប្អូនដែលយើងញ៉ាំ Shaklee ទាំងអស់គ្នាទីមួយយើងចំណេញបងប្អូនយើងចំណេញអាហារបងប្អូនគិតថាធ្វើម៉េចយើងចំណេញមែនទេ យើងញ៉ាំ Shaklee ហើយយើងចំណេញអាហារហើយយើងបានសុខភាពទៀតបងប្អូនដឹងហើយយើងចំណាស់ហើយយើងគេហៅថាអស់កម្លាំងណាអូខេដូច្នេះអ្វីដែលខ្ញុំប្រើនេះបងប្អូនហើយបងប្អូនត្រូវចាំថារបស់អស់នេះបងប្អូនគេរកឃើញ100ឆ្នាំជាងហើយដូច្នេះហើយបើបងប្អូនចង់បានកម្លាំងមានកម្លាំងមានកំហែងណាបងប្អូនសាកមើលបាទហើយបងប្អូនភាសាទៅបងសៅខ្ញុំអត់ចូលចិត្តទេបងប្អូនយកទៅសបកទេយកទៅឲ្យក្រុមហ៊ុនគេគេជូនលុយបងប្អូនវិញទាំងអស់បងប្អូនសួរខ្លួនឯងទៅមើលតើមានទេនៅក្នុងលោកនេះរបស់ដែលគេឲ្យយើងញ៉ាំមកស្រឡាញ់ឲ្យមានកំណត់ថ្ងៃហើយយើងមិនចូលចិត្តយើងយកទៅសបកយកទៅឲ្យគេគេឲ្យលុយយើងវិញណាបាទដូច្នេះហើយបងប្អូនស្រឡាញ់សុខភាពមេត្តាស្រាវជ្រាវបងប្អូនតាមដានបងប្អូនសារហើយម្យ៉ាងទៀតបងប្អូនដែលភាសាត្រូវបងប្អូនចែករំលែកមិត្តភ័ក្តិបងប្អូនបងប្អូនកុំទុកលាក់បាទត្រូវបង្ហាញព្រោះយើងទាំងអស់គ្នាយើងត្រូវការសុខភាពមែនណាបើយើងមានសុខភាពអ្វីអ្វីគឺយើងមានហើយមែនណាដូច្នេះហើយយើងធ្វើអ្វីយើងចែកចាយអ្វីដែលយើងធ្វើទៅយើងកើនយើងសប្បាយចិត្តយើងត្រូវតែចែករំលែកគ្នាទៅវិញទៅមកបងប្អូនហើយបើបងប្អូន Shaklee យើងទាំងអស់គ្នាបើបងប្អូនប្រើផលិតផលនេះបងប្អូនយកលុយបងប្អូនយកទៅទិញណាបងប្អូនធ្វើមិនត្រូវទេបងប្អូនត្រូវចាំថាផលិតផល Shaklee នេះគ្មានមួយគ្មានពីរទេនៅក្នុងលោកនេះដែលគេអាចធ្វើគេជួយទី1យើងបានសុខភាពទី2យើងបានថវិកាពីក្រុមហ៊ុនហើយយើងអត់មានយកទៅលក់យកទៅដូរអត់មានទិញថោកលក់ថ្លៃទេយើងគ្រាន់តែចែករំលែកឲ្យអ្នកដែលចង់ស្គាល់ផលិតផល Shark នេះធ្វើម៉េចឲ្យបានសុខភាពល្អបងប្អូនបងប្អូនដឹងហើយយើងមើលពេទ្យពេទ្យគេមើលមនុស្សឈឺមែនណាប៉ុន្តែ Shaklee គេមើលមនុស្សជាកុំឲ្យឈឺឬក៏យើងការពារមុនបាទអូខេដូច្នេះហើយបងប្អូនដែលមិនបានស្គាល់ Shaklee សូមមេត្តាសិក្សាស្រាវជ្រាវឲ្យបានលម្អិតមុននឹងយើងប្រើបាទព្រោះបងប្អូនដឹងហើយជីវិតយើងមិនអាចធ្វើអ្វីខុសហើយយើងត្រឡប់មកក្រោយវិញបានទេដូច្នេះយើងត្រូវតែប្រយ័ត្នទាំងអស់គ្នាបងប្អូនព្រោះហើយម្យ៉ាងទៀតបងប្អូននៅប្រទេសអូស្ត្រាលីនៅកាណាដានៅប្រទេសដទៃដូចទៅជប៉ុនអីបើបងប្អូនចង់ប្រើ Shaklee បងប្អូនតាក់ទងខ្ញុំនឹងប្រាប់ធ្វើម៉េចឲ្យបងប្អូនប្រើផលិតផល Shaklee បានហើយនឹងរកថវិកាបានជាមួយនឹងផលិតផល Shaklee ដោយមិនអស់ដើមទុនណាបងប្អូនអូខេដូច្នេះហើយបើបងប្អូនស្រឡាញ់សុខភាពចង់បានថវិកាក្រៅមកតាមដានផលិតផល Shaklee ជាមួយខ្ញុំបានបងប្អូនឃើញដូចជាជំងឺគាំងបេះដូងយើងមានអីការពារមហារីកយើងមានអីការពារកលៀនយើងមានអីការពារថ្លើមយើងមានអីការពារផលិតផល Shaklee មាន350មុខជាងអូខេបងប្អូនដែលរស់នៅប្រទេសទាំងអស់ដែលខ្ញុំនិយាយមិញហ្នឹងបើបងប្អូនចាប់អារម្មណ៍តាក់ទងខ្ញុំ។ ខ្ញុំនឹងធ្វើម៉េចជួយបងប្អូនឲ្យមានសុខភាពល្អហើយនឹងចែករំលែកគ្នាទៅវិញទៅមកបងប្អូន។ OK អរគុណជម្រាបលាបងប្អូន។